សូមបងប្អូនជំនួយភាសាថ្ងៃនេះខ្ញុំសូមធ្វើការដកស្រង់យកអត្ថបទមួយដែលអត្ថបទនេះគឺចំណងជើងរាហូចេញពីសិភៅកម្រងអត្ថបទក្នុងបណ្ដាញព័ត៌មានវប្បធម៌ខ្មែរដែលសិភៅនេះគឺឆ្នាំ2008ដែលមានពណ៌ឈាមជ្រូកដូច្នេះហើយសិភៅនេះគឺមួយឆ្នាំចេញមួយក្បាលដែលសិភៅនេះទាំងអស់គឺមាន13ក្បាលបងប្អូនណាចង់អានសិភៅនេះដើម្បីសិក្សាស្វែងយល់អំពីវប្បធម៌ខ្មែរទំនៀមទម្លាប់ប្រពៃណីការរស់នៅរបស់ខ្មែរអាចយកសិភៅនេះទៅអានធ្វើបានហើយផ្ញើសារមកប្រាប់ខ្ញុំថ្ងៃនេះខ្ញុំសូមដកស្រង់អត្ថបទខ្លីមួយដែលជាអត្ថបទចំណងជើងរាហូដោយអង្គជូលៀននៅទំព័រ58នៅក្នុងជំពូក3ដដែលនេះលេខរៀងទី1ខ្ញុំបានយករឿងរាហូនិយាយយ៉ាងខ្លីម្ដងហើយដោយបញ្ជាក់អត្ថន័យថារាហូជានិមិត្តរូបនៃការស្លាប់កើតព្រមទាំងតេទាញអារម្មណ៍អ្នកអានថាជួនកាលរាហូដែលមាននៅក្នុងគំនូរផ្សេងៗមើលមួយផ្លេតទៅស្មានថាជាក្បាច់ភ្ញីទាល់តែពិនិត្យទើបដឹងថាជារាហូដូចជាលើកមុនដែរនៅទីនេះខ្ញុំសូមជំរុញអ្នកដែលចាប់អារម្មណ៍រឿងនេះឲ្យអានអត្ថបទដែលខ្ញុំបានសរសេរនៅក្នុងទស្សនាវដ្តីឧបតីលេខ5ព្រោះនៅក្នុងនោះមានការវិភាគវែងឆ្ងាយពាក្យយ៉ាងខ្លីដែលខ្ញុំនឹងពោលតទៅនេះគ្រាន់តែចង់បញ្ជាក់អំពីន័យ2ឆ្លងឆ្លើយគ្នាដូចជារឿងស្លាប់កើតខាងលើនេះដែរត្បិតរាហូលេព្រះច័ន្ទឬព្រះអាទិត្យមែនតែរួចហើយខ្ជិះមកវិញមានន័យថាងងឹតហើយភ្លឺដូចស្លាប់កើតដែរច្បាស់ថាដោយសារតែនៃជាប់គ្នាជាគូនេះហើយទើបបានជាអ្នកឆ្លាក់សម័យបុរាណឆ្លាក់រូបរាហូដែលមើលទៅធម្មតាឃើញថាជារាហូដូច្នោះមែនហើយបើក្រឡាប់រូបដដែលនោះចុះក្រោម180អង្សាក៏ឃើញជារូបរាហូមួយទៀតរូបលេខ1ស្រង់ចេញពីផ្ដែរទ្វារប្រាសាទបុរាណមួយនៅខេត្តបន្ទាយមានជ័យរីរូបលេខ2គឺរូបនោះដដែលសុទ្ធសាធយកមកក្រឡាប់ក្នុងមុំ180អង្សាឧទាហរណ៍នេះច្បាស់ជាមិនមែនទាល់តែឯងឡើយពិតជាមានរូបរាហូច្រើនទៀតដែលអាចមើលត្រឡប់ដូច្នោះបានដូចគ្នាពិនិត្យប៉ុណ្ណោះឃើញថាសិល្បករនោះប៉ិនប្រសពយ៉ាងណាហើយម្យ៉ាងទៀតរឿងនេះពុំមែនត្រឹមតែលក្ខណៈសំដៅរឿងនេះពុំមែនត្រឹមតែសំខាន់លើទឹកដៃប៉ុណ្ណោះទេគឺសិល្បករនោះយល់ច្បាស់ពីអត្ថន័យពីជាប់គ្នានៃរាហូបងប្អូនជំនួយភាសានេះគឺជារូបរាហូរូបទី1នេះគឺជារូបរាហូប៉ុន្តែផ្កាត់180អញ្ចឹងឃើញរូបរាហូដូចគ្នាបងប្អូនជំនួយភាសាចង់បានសៀវភៅនេះយកទៅធ្វើការអានដើម្បីស្គាល់វប្បធម៌ខ្មែរហើយចូលរួមថែរក្សាវប្បធម៌ខ្មែរនោះអាចដាក់លេខទូរស័ព្ទនៅទីនេះឬក៏ផ្ញើសារមកកាន់ page មួយនេះសូមជម្រាបលា